សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍កម្មការ Channel សម្ផស្ស1983អូខេថ្ងៃនេះដែរខ្ញុំនឹងចែករំលែកទៅកាន់បងប្អូនទាំងអស់តាមរយៈ app មួយបាទ BFAST BFREE អូខេគឺ app នេះដែរគឺរកកាប៊ីខន free ដោយយើងធ្វើការលេងជាមួយនឹងវាដើម្បីធ្វើការ click យកកាប៊ីខនបាទ free បាទវានឹងឡើងមកខាងលើនេះបើជា point អូខេយើងធ្វើការដកបានចាប់ពី 5000 coin ទៅអញ្ចឹងខ្ញុំមានដល់ទៅ 35,618 coin ខ្ញុំអាចធ្វើការដកបានបាទអញ្ចឹងគឺខ្ញុំនឹងធ្វើការដកឲ្យបងប្អូនមើលបាទមុននឹងឈានចូលទៅដល់ការបង្ហាញពីរបៀបនៃការចូលឈ្មោះអញ្ចឹងបងប្អូនអាចមើលបានអូខេបាទអញ្ចឹងយើងចុចសញ្ញា 3 មកបងប្អូនបាទបន្ទាប់មកគឺមកដល់កន្លែងដែលយើងត្រូវធ្វើការដកហើយបាទអញ្ចឹងគឺចំនួនអ្នកប្រមាគឺ 5000 អាចដកបានហើយបងប្អូនបាទអញ្ចឹងយើងលេងមួយថ្ងៃយើងអាចលេងបានលើសពី 10000 ទៅ 20000 កាក់បាទអូខេអញ្ចឹងយើងធ្វើការក្លែមមកបាទដើម្បីធ្វើការដកបាទបន្ទាប់មកគឺវានឹងបញ្ជាក់សួរយើងបាទគឺវាបញ្ជាក់ប្រាប់យើងបាទចំនួនដែលយើងត្រូវធ្វើការក្លែមចំនួនដកគឺចំនួន 39,264 អូខេអញ្ចឹងគឺបាទគឺការដកហ្នឹងគឺវាអត់ប្រើពេលវេលាយូរទេបាទនៅក្នុងការដកគឺបាទគឺដកភ្លាមចូលភ្លាមតែម្ដងអូខេអញ្ចឹងមកខាត់ពេលយូរបងប្អូនបាទថាច់ពាក្យថាខ្លែមេមកបាទដើម្បីដកបាទរងចាំវិធីសិនវាកំពុងតែដំណើរការអូខេគឺដកបានផ្លែតភ្លាមតែម្ដងបងប្អូនមើល message ពីផ្ញើមកបាទអូខេអញ្ចឹងយើងធ្វើការបាទចុចពាក្យនេះមកបងប្អូនបាទអូខេបាទអញ្ចឹងគឺយើងធ្វើការឲ្យផ្កាយគេមកបាទចំនួន 5បាទយើងថាច់វាមកអូខេបាទគឺប៉ុណ្ណឹងគឺរួចរាល់ហើយបាទគឺអញ្ចឹងគឺការដកប្រាក់របស់យើងគឺលឿនមែនតើបាទសម្រាប់នៅក្នុងការដកប្រាក់ចេញបាទគឺអូខេខ្ញុំ scroll ឲ្យមើលបាទនេះបងប្អូនអាចមើលបានបាទគឺដកបានចំនួន 0.33 សេនបាទគឺដកភ្លាមចូលភ្លាមបាទក្នុងករណីជាមួយនឹង app មួយនេះបាទ BFAST BFREE អូខេតោះឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅមើលបាទគឺវិក័យប័ត្រទាំងអស់គ្នាមុននឹងឈានចូលទៅដល់ការចូលឈ្មោះបាទអញ្ចឹងយើងចូលមកក្នុងខ្វាញ់ BFAST មកបាទរងចាំនាទីវាកំពុងតែដំណើរការបាទអញ្ចឹងយើងចូលមកដល់កម្រងនេះយើងបាទបងប្អូនថាច់មកលើពាក្យនេះមកបាទអូខេបាទអញ្ចឹងយើង scroll វាឡើងទៅលើបាទយើងរើសយកពាក្យថាបាទ Bitcoin នេះមករងចាំទីសិនអូខេយើងថាច់លើពាក្យថា BTC wallet នេះមកអូខេបាទអញ្ចឹងចំនួនដែលដកមិញគឺ33សេនគឺគេកាត់ថ្លៃសេវាអស់1សេនអូខេអញ្ចឹងយើងថាច់លើវាមកបាទអញ្ចឹងគឺវាទើបតែនឹងបញ្ចូលមកទេបាទអូខេវាកំពុងតែធ្វើការ complete នៅក្នុងខ្វាញ់ base របស់យើងaccount ខ្វាញ់ base បាទអញ្ចឹងគឺបងប្អូនអាចមើលបានបាទBro បាទ Program អូខេហ្នឹងហើយអញ្ចឹងកុំឲ្យខាត់ពេលយូរបាទអញ្ចឹងគឺការរកជាមួយនឹង app នេះគឺល្អមែនទែនបាទក្នុងការរកជាមួយនឹង app នេះបាទអញ្ចឹងគឺចូលមកដល់នៅតម្រងនៅ app បាទនៅតម្រងនៅក្នុង channel YouTube របស់ខ្ញុំហើយអូខេហើយ channel នេះណាខ្ញុំទើបតែនឹងបង្កើតទេបងប្អូនបាទហើយ channel មុនគឺរកប្រាក់តាមទូរស័ព្ទដៃហ្នឹងគឺបានដាច់បាត់ទៅហើយអូខេគឺធ្វើការ YouTube បានដកប៉ុស្តិ៍ចេញបាត់ហើយបាទខ្ញុំបាទមានអារម្មណ៍ថាសោកស្ដាយមែនទែនគឺនៅពេលដែល YouTube ដក channel នោះចេញបាទអញ្ចឹងគឺខ្ញុំទើបតែនឹងបង្កើត channel ថ្មីដើម្បីរកលុយជាមួយនឹង
bà YouTube mình thấy mấy năng thuê ca bà review tệ tôn từ nâng ca rột lối bà tam PT sa chỉ mùi nâng ca rột lối tam online bà cứ chạy làm lệ từ can bóng phone từ ọc nè bà sẵn khâm tha bóng phone nâng khơi ca review videoใน channel บอกnhóm bóng phone mà chui control ឬក៏បាទ subscribe នៅ channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្តពីរូបខ្ញុំបាទតាមរយៈ channel សម្ផស្សបាទ1983អូខេសង្ឃឹមថាបងប្អូនប្រហែលជាបាទនៅបាទនៅចងចាំខ្ញុំនៅឡើយអូខេគឺបាទគឺអ្វីដែលខ្ញុំចង់បង្ហាញនឹងចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាបាទគឺ channel របស់ខ្ញុំគឺគ្មាន subscribe ទេបាទគឺចំនួន0តែម្ដងបាទចំណុចវីដេអូគឺមានតែមួយឡើយទេគឺមានតែ6បាទ6 view តែប៉ុណ្ណោះអូខេឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅយក link ទាំងអស់គ្នាបាទដើម្បីធ្វើការចុះឈ្មោះលេងជាមួយនឹង app មួយដែលខ្ញុំកំពុងតែ review ពីការដកលុយមិញបាទគឺ BFAST និង BFREE អូខេតោះអញ្ចឹងថាច់ទៅលើវីដេអូខ្ញុំមកដើម្បីគេតាប់បាទបន្តមកទៀតបងប្អូននឹងឃើញ link នៅខាងលើនេះហើយបាទខ្ញុំដាក់ link នៅខាងលើបាទ Referral Link បាទអូខេបាទនេះគឺជាលេខកូដរបស់ខ្ញុំបងប្អូនធ្វើការយកលេខកូដនេះដាក់ចូលទៅក្នុងប្រអប់កន្លែង Referral មួយផងបាទអូខេសង្ឃឹមថាបងប្អូនប្រហែលជាចូលចិត្តនៅពេលដែលខ្ញុំបានចែករំលែកទឹកមកកាត់ពេលយូរបងប្អូនថាច់លើ link ពណ៌ខៀវៗនឹងមកបាទរងចាំទីសិនបាទចូលមកតម្រងបែបនេះបងប្អូនថាច់លើពាក្យខាងក្រោមនេះមកបាទអូខេបាទអញ្ចឹងចូលម្ដងកន្លែងតម្រងនេះបងប្អូនធ្វើការបាទinstall ឬក៏ធ្វើការបាទគឺធ្វើការដំឡើងវាមកបាទដោយសារតែខ្ញុំបាន install រួចហើយអញ្ចឹងបងប្អូនធ្វើការបើកឬក៏ open មកបាទបន្តមកគឺបងប្អូនធ្វើការបើកវាមកអូខេបន្តមកទៀតបងប្អូននឹងចូលក្នុងតម្រងបាទពេលដែលបងប្អូនបើកលើ app នឹងហើយវានឹងចូលមកតម្រងបែបនេះអញ្ចឹងបងប្អូនថាច់លើពាក្យថា agree នេះមកបាទបន្តមកបងប្អូនថាច់លើពាក្យថា okay បាទថាច់លើពាក្យថា next ឬក៏អនុញ្ញាតបាទបន្តមកទៀតបងប្អូនធ្វើការបំពេញនៅបាទចុះឈ្មោះជាមួយនឹង account Google របស់បងប្អូនបាទធ្វើការ sign in បាទបើសិនជាគ្មាន account បាទសូមបញ្ជាក់ account sign in គឺត្រូវធ្វើការ sign in ជាមួយនឹង email បាទដែលបានចុះឈ្មោះជាមួយនឹងបាទ create ជាមួយនឹង Coinbase អូខេបាទបើសិនជាបងប្អូនមិនទាន់មានទេបងប្អូនធ្វើការ create Coinbase account មកបាទដើម្បីបង្កើតវាហើយយក account ដែលបងប្អូនដាក់ email នឹងចូលទៅ Coinbase ហ្នឹងយកមកធ្វើការ sign in ជាមួយនឹង Google របស់យើងនេះអូខេជាមួយនឹង app មួយហ្នឹងណាបាទអញ្ចឹងបន្តមកបងប្អូនគ្រាន់តែថាច់ទៅលើពាក្យថា sign in with Google បាទអញ្ចឹងគឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់នៃ email អញ្ចឹងដោយសារតែ email ខ្ញុំវាច្រើនបាទអញ្ចឹងរើសតែមួយមកគឺរើស email ដែលតាក់ទងជាមួយនឹងការបង្កើតនៅ wallet Coinbase អូខេបាទបន្តមកគឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់បែបនេះអញ្ចឹងបងប្អូនអាចយកបាទនេះគឺជា referral code របស់ខ្ញុំបាទដែលមានអក្សរ x ធំបាទអក្សរ x ធំ o ធំបាទហើយលេខ7 z ធំលេខ2បាទអញ្ចឹងបងប្អូនយកមកបាទបំពេញនៅក្នុងកន្លែងកូដនេះមកហើយបន្ទាប់មកថាច់ពាក្យថា send នេះមកបាទពាក្យថា send បាទបន្តមកពីបងប្អូនថាច់ពាក្យថា send ហើយអញ្ចឹងវានឹងនាំបងប្អូនចូលមកក្នុងទម្រង់បែបនេះកន្លែងនេះគឺធ្វើការប្រមូលបាទប្រម៉ូតកូដបាទប្រម៉ូតកូដអញ្ចឹងបងប្អូនអាចធ្វើការដាក់កូដបានអញ្ចឹងខ្ញុំនឹងដាក់កូដនៅនឹងក្រោម video description បាទកូដនេះបាទកូដប្រម៉ូតនេះអូខេអញ្ចឹងបញ្ជាក់ដែរកូដប្រម៉ូតនេះគឺធ្វើការប្រម៉ូតបានតែមួយដងទេពេលដែលយើងដាក់កូដនឹងចូលហើយក៏វាមានរយៈពេលតែមួយថ្ងៃដែរអូខេគឺវានឹងផុតកំណត់ហ្នឹងហើយអញ្ចឹងបងប្អូនដាក់កូដនឹងមកបងប្អូនគ្រាន់តែពាក្យថា click នេះមកបាទបន្តមកគឺវានឹងនាំបងប្អូនចូលមកក្នុងទម្រង់បាទនៃកន្លែង email ដែលយើងបានចូលឈ្មោះហើយបាទបងប្អូនថាច់លើពាក្យថា claim បងប្អូនថាច់លើពាក្យថា claim មកវានឹងចូលមកក្នុងទម្រង់នៃ app ហើយបាទអញ្ចឹងអ្វីដែលយើងធ្វើការលេងជាមួយនឹងវាបាទអញ្ចឹងបងប្អូនមើលអានេះកន្លែង point របស់យើងបាទអញ្ចឹង point នេះគឺខ្ញុំបានធ្វើការដកបាទដកវាចាញ់បាត់ហើយបាទដកជាលុយមិញអូខេបាទដកពីដើមដំបូងអញ្ចឹងបងប្អូនគ្រាន់តែចង់លេងជាមួយវាបងប្អូនថាច់លើពាក្យថា go នេះមក
bà viên nâng thuê ca ô tô đã đợi xoay vào bot từ trong lệnh nhá cứ dừng bàn sầm nang lệnh thông cứ bàn thông bàn tôi bà về dừng bàn lệnh nâng hái viên nâng lôi phần tụ mô hàng lớn đi tại mà đòn bà cướp chùm luôn pram pon thoáng dương thuê ca đỏ tranh bàn hai ok bà bánh chia cứ cho bị pram pon khoanh lăng từ nè chẳng cái này nó cứ bong bóng con đại chốt bị thằng go này mốt cứ viên nâng lôi ở bong phốn bà chơi dùng lệnh như hai chẳng bia miền đây bị bạn được trong cả lên đi bạn chẳng cái này ní đá cứ chia cái này bà cái này room nữa bây giờ hàng năm này ní bong bóng thành được về máu bạn chẳng cái này nó cứ bà ní cứ chia Referal bọc nhóm mà nè để cho chúng một làm nhóm bà Referal ok chẳng cứ ní chia lấy code bọc nhóm mấy bong bóng mà nè này chẳng bong bóng ai thưa cả code bong bóng được này nữa bong bóng thưa cả share về máu bạn bây giờ dương thưa cả dọc code nâng copy link vô từ này nó sẽ chụp xây tiết mà nơi không bà social media xem đôi khi bà Facebook bà Telegram rồi có bà Instagram rồi có chat messenger ok chẳng cứ nhóm một phương cá xe thế bà nhóm còn tại mình chụp ra bông phốn bạn chẳng dương thôi từ bình thằng ông máu bà chẳng nằm bây giờ phương cá đỏ ra bông phốn thành nhà tre bảy ní và sân chỉ bông phốn từ tua ban chấm nôn pram pon coin group chấm nôn này bạn chẳng bông phốn con này thành được biệt tại khai này máu viên đừng load ô tô đợi spy vào bot được nhóm đỏ chẳng ok cứ đỏ phím cho phím bạn chẳng video ní cứ về miền tại phần năng tế sân khâm thập bông phôn và chỉ chốt nơi về được nhóm bạn chạy đầm này tất cả bông phôn bạn chẳng bông phôn và sân chỉ pin chất miền dầm na bà róm bông phôn ai thừa cá và đến cho mùi em đi bán đặt nhóm đã link được hàng trong video description bạn chẳng bông phôn thừa cá và mình toàn thừa cá subscribe được nhóm bông phôn thừa cá subscribe đồng bì tua nơi bọt sót rưỡi của thừa cá để tốn nâng cao rộng lùi tam online xem đôi chia cam thí rưỡi cầu bọc xài trong một bọn với cả subscribe đồng bây giờ tụi bạn video mấy mình top bị nhóm mà tiệp bà xong group nâng chuẩn bị bye bye